បាទសួស្តីបងប្អូនទាំងអស់គ្នាបានចឹងនៅក្នុងវីដេអូមួយនេះបាទខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទក៏ណែនាំទៅកាន់បងប្អូនទាំងអស់គ្នាបាទឲ្យស្គាល់នៅ app របស់ខ្មែរយើងមួយបាទ app នេះគឺមានឈ្មោះថា Super App បាទនេះគឺជា app របស់ខ្មែរយើងហើយក៏ជា app ដែលអាចឲ្យបងប្អូនទាំងអស់គ្នាហ្នឹងបាទរកប្រាក់ចំណូលបានជាមួយនឹង app មួយនេះដែរអូខេអញ្ចឹងក្នុងពេលបន្តិចទៀតខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាបាទពីរបៀបនៃការចុះឈ្មោះបាទប៉ុន្តែឥឡូវហ្នឹងគឺខ្ញុំសូមបង្ហាញតិចសិនតើបងប្អូនទាំងអស់គ្នាត្រូវរកប្រាក់ជាមួយនឹង app មួយនេះដោយរបៀបណាអូខេអញ្ចឹងសម្រាប់ខ្ញុំធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតាមរយៈ YouTube អញ្ចឹងសម្រាប់បងប្អូនដែលចង់ធ្វើការរកប្រាក់បានឲ្យច្រើនជាមួយនឹង app មួយនេះបើសិនជាបងប្អូនទាំងអស់គ្នាមិនមាន channel YouTube ទេតើបងប្អូនទាំងអស់គ្នាត្រូវធ្វើរបៀបណាអូខេអញ្ចឹងបន្ទាប់ពីការចុះឈ្មោះរួចហើយខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបបាទនៃការបាទរកមិត្តភ័ក្តិដើម្បីឲ្យយើងនឹងទទួលបានប្រាក់ចំណូលបានច្រើនជាមួយនឹង app មួយនេះអូខេឥឡូវយើងធ្វើការដំឡើងជាមួយ app មួយនេះសិនចាំតិចទៀតខ្ញុំនឹងធ្វើការបង្ហាញបាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាមិនអញ្ចឹងយើងចូលទៅក្នុង Play Store បាទឬក៏ App Store បាទសម្រាប់ app នេះគឺមានទាំងពីរតែម្ដងបាទគឺ App Store និង Play Store អូខេអញ្ចឹងសម្រាប់ខ្ញុំមានទូរស័ព្ទដៃ Android អញ្ចឹងខ្ញុំចូលទៅក្នុង Play Store អូខេបន្តមកបងប្អូនទាំងអស់គ្នានឹងឃើញប៊ូតុង Search បាទយើង Search មកបាទ Super បាទនេះ Super App យើងចុចលើពាក្យ Super App មកបាទនេះគឺជាទម្រង់នៃ Super App ហើយបាទបន្ទាប់ពីបងប្អូនទាំងអស់គ្នា Search យក Super App រួចហើយបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះហើយអញ្ចឹងយើងគ្រាន់តែចុចនៅលើពាក្យថាដំឡើងឬក៏ install អូខេអញ្ចឹងយើងចុចលើទៅនឹងមកបាទបន្ទាប់មកនៅពេលដែលបងប្អូនទាំងគ្នាបានធ្វើការដំឡើងរួចរាល់ហើយបាទអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងគ្នាបានធ្វើការដំឡើងវារួចរាល់អូខេអញ្ចឹងយើងគ្រាន់តែចុចលើពាក្យថាបើកឬក៏ open នេះមកអូខេអញ្ចឹងនៅពេលដែលបងប្អូនទាំងគ្នាចុចលើពាក្យបើកហើយបងប្អូនទាំងគ្នាគ្រាន់តែចុចនៅលើពាក្យថាអនុញ្ញាតបើសិនជាបងប្អូនទាំងគ្នាមានអញ្ចឹងសម្រាប់ទូរស័ព្ទដៃខ្លះមានទូរស័ព្ទដៃខ្លះមានទេអញ្ចឹងយើងចុចលើពាក្យអនុញ្ញាតមកបាទអញ្ចឹងយើងនឹងឃើញទម្រង់បែបនេះទៀតអញ្ចឹងយើងចុចលើពាក្យថាអនុញ្ញាតទៀតមកបាទឬក៏ continue អូខេអញ្ចឹងយើងនឹងចូលមកក្នុងទម្រង់នេះមួយទៀតបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងអស់គ្នានឹងត្រូវធ្វើការបំពេញបាទនៅលេខទូរស័ព្ទដៃអូខេអញ្ចឹងយើងក៏មាន3ភាសាដែរសម្រាប់បងប្អូនទាំងអស់គ្នាធ្វើការជ្រើសរើសបាទអញ្ចឹងសម្រាប់ខ្ញុំធ្វើការជ្រើសរើសជាភាសាខ្មែរបាទអញ្ចឹងបន្ទាប់មកបងប្អូនទាំងគ្នានៅឃើញទម្រង់ខាងលើបាទខាងលើនេះគឺបងប្អូនទាំងគ្នាត្រូវធ្វើការចុះឈ្មោះតាមរយៈលេខទូរស័ព្ទដៃបាទអញ្ចឹងយើងគ្រាន់តែធ្វើការបំពេញនៅលេខទូរស័ព្ទដៃដែលបងប្អូនទាំងគ្នាប្រើប្រាស់ជាប្រចាំមកអូខេអញ្ចឹង0ប្រហែលគឺបងប្អូនទាំងគ្នាដាក់មកណាបន្ទាប់មកបងប្អូនទាំងគ្នាចុចនៅកន្លែងនេះបាទដែលមានពាក្យថាចូលប្រើសេវាអូខេយើងចុចត្រង់ចំណុចហ្នឹងបាទបន្តមកទៀតបងប្អូនទាំងគ្នាបាទអញ្ចឹងបងប្អូនទាំងគ្នានឹងឃើញទម្រង់បែបនេះហើយបាទនេះគឺជាទម្រង់មួយដែលបងប្អូនទាំងគ្នានឹងត្រូវបាទយកលេខកូដចំនួន6ខ្ទង់ដែលខាង Super App នេះបានផ្ញើទៅកាន់លេខទូរស័ព្ទដៃរបស់បងប្អូនទាំងអស់គ្នាអូខេអញ្ចឹងយើងយកលេខកូដចំនួន6ខ្ទង់បាទយកមកបំពេញនៅត្រង់ចំណុចទាំងអស់នេះបាទចំណុចនេះណាបាទអញ្ចឹងយើងធ្វើការបំពេញមកគ្រាន់តែយើងចុចនៅត្រង់ចំណុចនេះមកគឺ key ដែលឲ្យយើងធ្វើការបំពេញនៅលេខហ្នឹងគឺវានឹង alert ឡើងហើយណាយើងគ្រាន់តែចុចនៅលើហ្នឹងមកអូខេនៅពេលដែលបងប្អូនទាំងគ្នាដាក់លេខកូដចំនួន6ខ្ទង់រួចហើយគឺយើងនឹងចូលមកក្នុងទម្រង់បែបនេះមួយទៀតបាទទម្រង់បែបនេះមួយទៀតអូខេអញ្ចឹងត្រង់ចំណុចនេះគឺបងប្អូនទាំងគ្នាគឺយើងត្រូវធ្វើការបំពេញនៅតកូលបាទឈ្មោះរបស់យើងណាអញ្ចឹងបងប្អូនទាំងគ្នាចង់ដាក់ឲ្យត្រឹមត្រូវក៏បានអត់ក៏បានដែរណាសម្រាប់ខ្ញុំធ្វើការដាក់ឲ្យត្រឹមត្រូវអញ្ចឹងនេះគឺជាឈ្មោះបាទឈ្មោះរបស់យើងបាទនាមតកូលនេះគឺជាឈ្មោះរបស់យើងអញ្ចឹងយើងដាក់ឈ្មោះត្រឹមត្រូវមកងាយស្រួលក្នុងការបើកលុយណាងាយស្រួលក្នុងការបើកលុយព្រោះយើងដាក់ឈ្មោះត្រឹមត្រូវក៏អត់មានអីត្រូវខាតបង់អីដែរណាអូខេអញ្ចឹងបងប្អូនគ្នាបន្ទាប់មកកន្លែងនេះគឺយើងធ្វើការជ្រើសរើសនៅ page របស់យើងដើម្បីធ្វើការជ្រើសរើសបានយើងគ្រាន់តែចុចកន្លែងសញ្ញាចុះក្រោមបាញ់ចុះក្រោមនេះយើងចុចធ្វើការជ្រើសរើសមក page ប្រុសឬក៏ស្រីអូខេអញ្ចឹងត្រង់ចំណុចខាងក្រោមគឺជា email អញ្ចឹងយើងមិនចាំបាច់ដាក់ក៏បានដែរបាទសម្រាប់ email អញ្ចឹងចំណុចខាងក្រោមនេះគឺជាចំណុចដែលបងប្អូនគ្នាត្រូវធ្វើបន្តអញ្ចឹងត្រង់ចំណុចនេះគឺបងប្អូនគ្នាអាចចុចនៅលើនឹងមកបាទដើម្បីធ្វើការដាក់លេខកូដអ្នកណែនាំអញ្ចឹងលេខកូដរបស់ខ្ញុំបាន
បានដាក់នៅលើអេក្រង់នៃវីដេអូហើយអញ្ចឹងសូមបងប្អូនអ្នកគ្នាជួយបំពេញលេខកូដរបស់ខ្ញុំម្នាក់មួយផងបាទបើសិនជាបងប្អូនអ្នកគ្នាមិនបាននេះទេបងប្អូនអ្នកគ្នាក៏អាចចុចកន្លែងនេះបាទកន្លែងនេះដើម្បីធ្វើការ scan ណាអញ្ចឹងយល់ល្អកុំឲ្យពិបាកបងប្អូនអ្នកគ្នាគ្រាន់តែចុចកន្លែងនេះដើម្បីធ្វើការបំពេញលេខកូដអ្នកណែនាំមកបាទបន្តមកបងប្អូនអ្នកគ្នាគ្រាន់តែចុចលើពាក្យថាចុះឈ្មោះប្រើប្រាស់បាទអញ្ចឹងបន្ទាប់ពីបងប្អូនអ្នកគ្នាចុចលើពាក្យថាចុះឈ្មោះប្រើប្រាស់រួចហើយបងប្អូនអ្នកគ្នានឹងចូលទៅក្នុងទម្រង់នៃ app អូខេឥឡូវខ្ញុំសូមបង្ហាញបងប្អូនអ្នកគ្នានៅក្នុងទម្រង់ app វិញសិនបាទបាទបងប្អូនអ្នកគ្នាបាទនេះគឺជាទម្រង់នៃ app ហើយបាទនេះគឺជាទម្រង់នៃ app អូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរបាទសម្រាប់ app មួយនេះឬក៏ app ផ្សេងក៏ដោយមិនមែនតែ app មួយនេះទេបាទ app មួយណាក៏ដោយគឺនៅពេលដែលយើងចង់រកលុយជាមួយនឹង app ទាំងអស់នោះតើតែបងប្អូនអ្នកគ្នាចេះ invite friend អញ្ចឹងបើសិនជាបងប្អូនអ្នកគ្នាមិនធ្វើការណែនាំមិត្តភ័ក្តិទេណាគឺបងប្អូនអ្នកគ្នានឹងមិនទទួលបានកម្រៃច្រើនទេបើសិនជាបងប្អូនអ្នកគ្នាធ្វើការណែនាំតែមិត្តភ័ក្តិបងប្អូនអ្នកគ្នាមានអញ្ចឹងណាអញ្ចឹងយើងបានតិចអញ្ចឹងខ្ញុំនឹងធ្វើការប្រាប់បងប្អូនអ្នកគ្នាថាតើយើងត្រូវធ្វើរបៀបណាដើម្បីឲ្យទទួលបានលុយច្រើនបាទដោយសារតែសម័យនេះគឺបងប្អូនអ្នកគ្នាគឺយើងអាចធ្វើការរកលុយតាមអនឡាញបាទអញ្ចឹងសម្រាប់បងប្អូនខ្លះនៅតែមិនជឿតែមានបងប្អូនខ្លះក៏គាត់នៅតែជឿដែរព្រោះអីគាត់បានធ្វើការលេងហើយក៏គាត់ធ្វើការដកលុយបានជាមួយនឹង app ផ្សេងជាច្រើនបាទអញ្ចឹងតាំងពីខ្ញុំចេះរកលុយតាមអនឡាញមកគឺខ្ញុំរកលុយបានច្រើនដែរបាទក្រែលដែរជាមួយនឹងកម្មវិធីផ្សេងអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ដែរសម្រាប់ខ្ញុំធ្វើ YouTube ទេអញ្ចឹងខ្ញុំនឹងមិនធ្វើការ share បាទកម្មវិធីផ្សេងឬក៏ការរកលុយចូលទៅក្នុង Facebook របស់ខ្ញុំទេបាទអញ្ចឹងខ្ញុំក៏ទុកពេលវេលាឲ្យបងប្អូនដែលគាត់បានធ្វើការមើល YouTube ណាគាត់អាចមានពេលវេលាដើម្បីទៅរកតាមរយៈ Facebook វិញតែយើងរកដោយរបៀបណាអញ្ចឹងមានបងប្អូនច្រើនគឺគាត់រកតាម Facebook គឺគាត់បានច្រើនជាងអ្នកដែលធ្វើ YouTube ទៀតបាទដោយសារអីតាមរយៈ Facebook គឺមានមនុស្សច្រើនដែលគាត់បានចូលទៅមើលអ្នកខ្លះក៏គាត់មើលតាម YouTube ទៅអ្នកខ្លះក៏គាត់មើលតាមរយៈ Facebook អូខេឥឡូវយើងនឹងធ្វើការ screenshot បាទចំនួនទឹកលុយរបស់យើងឬក៏យើង screenshot បាទចំនួនកន្លែងនេះក៏បានដែរណាយើងអាចធ្វើការ screenshot បាទយើងអាចធ្វើការ screenshot កន្លែងចំនួនទឹកលុយរបស់យើងនឹងមកដូចខ្ញុំបានបញ្ជាក់អញ្ចឹងឬក៏យើងអាចធ្វើការ screenshot នៅត្រង់ចំណុចនេះអូខេឥឡូវយើងចូលទៅកាន់ Facebook របស់យើងវិញបាទអូខេអញ្ចឹងបងប្អូនអ្នកគ្នាបាទបន្ទាប់ពីបងប្អូនអ្នកគ្នាបាទចូលមកកាន់ Facebook រួចហើយបងប្អូនអ្នកគ្នាគ្រាន់តែចុចនៅលើពាក្យប៊ូតុង search បងប្អូនអ្នកគ្នាគ្រាន់តែ search ពាក្យថាបាទ YouTube បាទ subscribe បាទអូខេអញ្ចឹងបងប្អូនគ្នាបាទអញ្ចឹងយើងគ្រាន់តែ search អញ្ចឹងមកគឺបងប្អូនគ្នានឹងឃើញ group ជាច្រើនឬក៏បងប្អូនគ្នាធ្វើការ search នៅ group make money online បាទក៏បានដែរអូខេអញ្ចឹងបន្ទាប់ពីបងប្អូនគ្នា search នៅ YouTube នេះនឹងឃើញបាទនៅ group ជាច្រើនបាទដែលជា group YouTube ហើយក៏ជា group ដែលបងប្អូនគ្នានឹងអាចធ្វើការ share បាននៅរូបភាពឬក៏បងប្អូនគ្នាអាចធ្វើការរកលុយតាមរយៈ group ហ្នឹងឬក៏តាមរយៈ friend ដែលបងប្អូនគ្នាមាននៅក្នុង Facebook ដែរអូខេអញ្ចឹងយើងនឹងឃើញ group ជាច្រើនអញ្ចឹងយើងគ្រាន់តែធ្វើការ join បាទយើងចុចលើពាក្យ join ហ្នឹងមកបាទយើង join មកគឺយើងគ្រាន់តែ join ចូលទៅក្នុង group ទាំងអស់ហ្នឹងមកបាទគឺជាការស្រេចហើយណានៅពេលដែលបងប្អូនគ្នា join ហើយគឺគេនឹងទទួលសំណើរបស់បងប្អូនគ្នាអញ្ចឹងគឺបងប្អូនគ្នាអាចធ្វើការផុសបាទរូបភាពឬក៏បងប្អូនគ្នាអាចសរសេរនៅក្នុងនឹងក៏បានដែរអូខេអញ្ចឹងយើងគ្រាន់តែចូលមកហើយបងប្អូនគ្នាគ្រាន់តែចុចនៅកន្លែងនេះបាទរូបថតណាឬក៏បងប្អូនគ្នាអាចចូលទៅក្នុងនេះយើងវិញបាទចូលទៅក្នុង Facebook របស់យើងបាទឬក៏បងប្អូនគ្នាចូលមកកាន់ Facebook បាទយើងចុចនៅលើនឹងមកបន្ទាប់មកយើងគ្រាន់តែដាក់បាទនៅរូបដែលយើងបាន screenshot បន្ទាប់មកយើងចុចលើពាក្យថា next បាទអញ្ចឹងគឺវានឹងឃើញរូបរបស់យើងហើយអញ្ចឹងយើងគ្រាន់តែដាក់មកណាថានៅពេលនេះខ្ញុំមាន app ថ្មីមួយដែលអាចរកប្រាក់ចំណូលបានបាទហើយក៏យើងអាចធ្វើការដកលុយបានយ៉ាងពិតប្រាកដដែរបើសិនជាបងប្អូនគ្នាចង់ដឹងថាតើរកលុយដោយរបៀបណាបងប្អូនគ្នាអាចធ្វើការ comment នៅខាងក្រោមរូបឬក៏បងប្អូនគ្នាអាចធ្វើការឆាតមកកាន់ខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាអញ្ចឹងយើងគ្រាន់តែសរសេរតែប៉ុណ្្នឹងមកបងប្អូនគ្នាអាចចុចលើពាក្យថា post បាទអាចចុចលើពាក្យថា post ណាបាទអាចចុចលើពាក្យថា post អូខេអញ្ចឹងខ្ញុំឧទាហរណ៍សិនបាទឥឡូវនៅពេលដែលយើងធ្វើការ post រួចបាទនេះអូខេអញ្ចឹងបន្ទាប់មកបងប្អូនគ្នាគ្រាន់តែចុចនៅលើពាក្យថា share បាទអញ្ចឹងគឺវានឹងមានពាក្យថា share to group អូខេអញ្ចឹងយើងចុចលើនឹងមកហើយបងប្អូនគ្នាអាចធ្វើការ share ទៅកាន់ group ទាំងអស់ហ្នឹងមកណាទៅកាន់ group អស់ហ្នឹងអញ្ចឹង group ខ្លះគឺមានសមាជិកនៅក្នុងហ្នឹងមានរាប់ម៉ឺននាក់
បាទអញ្ចឹងទោះបីយ៉ាងណាក៏មានគេចុះឈ្មោះតាមយើងក្រែលដែរណារាប់ម៉ឺននេះហើយយើងមានគ្រប់កាន់តែច្រើនគឺកាន់តែល្អសម្រាប់យើងធ្វើការ share បាទទៅកាន់គ្រប់ទាំងអស់នោះអូខេអញ្ចឹងវាអត់មានអីត្រូវពិបាកក្នុងការរកលុយទេដូចខ្ញុំបានបញ្ជាក់អញ្ចឹងមានបងប្អូនច្រើនដែលគាត់បានធ្វើការរកលុយតាមរយៈការ share នៅរូបភាពឬក៏កម្មវិធីផ្សេងៗដែលយើងអាចរកលុយបានហ្នឹងគឺតាមរយៈការ share ចូលទៅក្នុងក្រុមទាំងអស់នេះហើយអូខេអញ្ចឹងបងប្អូនគ្នាបាទខ្ញុំសង្ឃឹមថាបងប្អូនគ្នានឹងយល់បាទពីអ្វីដែលខ្ញុំបានធ្វើការបង្ហាញនេះអញ្ចឹងយើងកុំធ្វើការប្រើប្រាស់ទៅលើទូរស័ព្ទដៃដោយបញ្ចូលកាតយកទៅមើលរឿងថៃដែលអត់ប្រយោជន៍អញ្ចឹងយើងគួរតែចំណាយពេលខ្លះដើម្បីធ្វើការរកលុយបាទជាមួយនឹង app ដែលយើងអាចធ្វើការរកប្រាក់បាននេះអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ